បើគេពិនិត្យមើលចាប់ពីថ្ងៃរំដោះ7មករាឆ្នាំ1979មកទល់ពេលបច្ចុប្បន្នទំនាក់ទំនងរវាងកម្ពុជាវៀតណាមបានប្រែប្រួលពី3ដំណាក់កាលធំធំសំខាន់សំខាន់ដំណាក់កាលដំបូងគឺពេលដែលដួលរំលំរបបខ្មែរក្រហមរហូតដល់ពេលបោះឆ្នោតអូនតាក់ឆ្នាំ1993ដែលគេអាចនិយាយបានថាកម្ពុជាស្ថិតក្រោមការកាន់កាប់និងការបង្គាប់បញ្ជារបស់រដ្ឋាភិបាលក្រុងហាណូយរហូតដល់អ្នកសង្កេតការខ្លះហ៊ានដល់ទៅប្រាពាក្យថាកម្ពុជាអាយ៉ងយួនទៀតផងចំណែកដំណាក់កាលទី2គឺចាប់ពីឆ្នាំ1993ដល់1997ក្រោយពេលបោះឆ្នោតរៀបចំដោយអង្គការសហប្រជាជាតិជាផ្លូវការកម្ពុជាបានក្លាយជារដ្ឋឯករាជ្យលែងស្ថិតក្រោមឥទ្ធិពលទាំងស្រុងរបស់ក្រុងហាណូយទៀតហើយតែទោះជាយ៉ាងនេះក្តីនៅក្នុងដំណាក់កាលនេះកម្ពុជាត្រូវការកងទ័ពវៀតណាមដើម្បីទប់ទល់ប្រឆាំងនឹងកងឧទាមខ្មែរក្រហមហើយនិយាយឲ្យស្រួលស្ដាប់ជាងនេះទៅទៀតគឺគណៈបកប្រជាជនកម្ពុជាក៏ត្រូវការចាំបាច់កងកម្លាំងវៀតណាមដើម្បីកំញើញគណៈបកហ្វុនស៊ិនប៉ិចដែលស្ថិតនៅក្នុងរាជរដ្ឋាភិបាលក្បាល2ជាមួយគ្នាក្នុងដំណាក់កាលទី2នេះជាសម័យដែលកម្ពុជាមិនទាន់ហ៊ានរើបម្រាស់ខ្លួនឬក៏គ្មានចេតនានឹងរើរលាស់ខ្លួននៅឡើយទេដោយឡែកចាប់តាំងពីឆ្នាំ1997មកទល់ពេលបច្ចុប្បន្នគេសង្កេតឃើញរដ្ឋាភិបាលកម្ពុជាដែលកាន់កាប់សឹងផ្ដាច់មុខរបស់គណបកប្រជាជនកម្ពុជាបានខិតខំរំដោះខ្លួនចេញបន្តិចម្ដងបន្តិចម្ដងពីឥទ្ធិពលវៀតណាមការដែលចង់រំដោះខ្លួននេះក៏ព្រោះតែមានមហាយកចិនដែលជាខ្នងបំអែកដ៏មាំទាំជាស្ដែងទៅចិនតាក់ទងចិត្តស្និទ្ធជាមួយគណបកហ្វុនស៊ិនប៉ិចនៅក្នុងអំឡុងទសវត្ស1990តែដោយសារតែគណបករាជជានិយមមួយនេះបាត់បង់អំណាចអស់រលីងដោយអំបិលត្រូវទឹកតាំងពីព្រឹត្តិការថ្ងៃទី5ទី6កក្កដា1997នោះមកចិននិងគណបកប្រជាជនកម្ពុជាចាប់ផ្ដើមអោបរឹតគ្នារហូតក្លាយជាសម្ព័ន្ធមិត្តចាក់ទឹកមិនលិចដោយតែគេបានឃើញស្រាប់នាពេលសប្ដាហ៍ថ្ងៃនេះប៉ុន្មានឆ្នាំចុងក្រោយនេះទំនាក់ទំនងកម្ពុជាវៀតណាមមានការប្រែធៀបកាន់តែខ្លាំងគួរឲ្យកត់សម្គាល់ក៏សម្គាល់ព្រោះថាកម្ពុជាទំនងជាមានចិត្តស៊ឺងចានជាងមុននៅក្នុងការប្រឈមមុខជាមួយនឹងវៀតណាមមានព្រឹត្តិការណ៍ជាច្រើនដែលគេអាចពន្យល់រឿងនេះជាដំបូងគឺនៅក្នុងពេលដែលកម្ពុជាធ្វើជាប្រធានផ្លាស់វេននៃកិច្ចប្រជុំកំពូលអាស៊ានកាលពីឆ្នាំ2012គ្រានោះកម្ពុជាមិនព្រមដាក់របៀបវិរៈស្ដីពីសមុទ្រចិនខាងត្បូងនៅក្នុងកិច្ចប្រជុំកំពូលទេហើយកម្ពុជាមិនអាចជំរុញឲ្យចេញសេចក្តីថ្លែងការណ៍រួមដោយសារតែវិបត្តិសមុទ្រចិនខាងត្បូងដែលមានវៀតណាមជាភាគីចំនួនមួយផងដែររឿងនេះធ្វើឲ្យវៀតណាមអន់ចិត្តមិនស្ទើរទេតមកទៀតកាលពីខែសីហានិងតុលាឆ្នាំ2014មានក្រុមតវ៉ាព្រះសង្ឃនិងបាតកោបានដុតទង់ជាតិវៀតណាមតែម្ដងនៅមុខស្ថានទូតវៀតណាមភ្លាមៗនោះរដ្ឋាភិបាលក្រុងហាណូយបានទាមទារឲ្យរដ្ឋាភិបាលក្រុងភ្នំពេញថ្កោលទោសទង្វើនេះនិងចាត់វិធានការផ្លូវច្បាប់ចំពោះហ្វុងបាតកោក៏ប៉ុន្តែរដ្ឋាភិបាលកម្ពុជាបានឆ្លើយតបទៅវិញថានេះគឺជាសិទ្ធិធ្វើបាតកម្មរបស់ប្រជាពលរដ្ឋហើយនៅក្នុងប្រទេសប្រជាធិបតេយ្យដូចកម្ពុជាពលរដ្ឋមានសិទ្ធិដុតទង់ជាតិរបស់បរទេសណាដែលពួកគេមិនពេញចិត្តលើពីនេះនៅឆ្នាំទៅមិញនេះទៀតនៅក្នុងពិធីរំលឹកខួប64ឆ្នាំនៃការបង្កើតគណបកប្រជាជនកម្ពុជាគេសម្គាល់ឃើញថាជាលើកទី1ហើយដែលថ្នាក់ដឹកនាំគណបកកាន់អំណាចមិនសូវរំលឹកពីគុណូបការៈរបស់កងទ័ពវៀតណាមឲ្យសន្ធឹកសន្ធាប់ដោយការពីរាល់ដងឡើយហើយនៅក្នុងថ្ងៃខួបទី48ឆ្នាំនៃទំនាក់ទំនងការទូតកម្ពុជាវៀតណាមកាលពីថ្ងៃទី24មិថុនាឆ្នាំ2015
ក៏គ្មានបានប្រារព្ធពិធីរំលឹកខួបអវ័យធំដុំទេបើទោះបីជានៅក្នុងនាមរដ្ឋាភិបាលក្តីឬនៅក្នុងនាមគណៈបកក្តីមិនតែប៉ុណ្ណោះនៅក្នុងឆ្នាំ2015ដដែលនោះក្រសួងការបរទេសកម្ពុជាបានបង្ហាញសាច់ដុំតាមរយៈការបញ្ចេញកំណត់ទូតចំនួន3បន្តបន្ទាប់គ្នាទៅកាន់ប្រទេសវៀតណាមពីរឿងចំនួនព្រំដែននិងរឿងជីកស្រះចូលដីខ្មែរទៀតផងលើពីនេះរដ្ឋាភិបាលកម្ពុជាក៏បានទម្លាយជាចំហផងដែរក្នុងការចរចាកិច្ចការព្រំដែនជាមួយវៀតណាមគឺពើប្រទះនឹងភាពតានតឹងក៏ព្រោះតែប្រទេសទាំងពីរការពារផលប្រយោជន៍ជាតិតែរៀងៗខ្លួនហេតុផលទាំងអស់នេះហើយដែលបានធ្វើឲ្យគេយល់ឃើញថាទំនាក់ទំនងប្រទេសជិតខាងទាំងពីរជាទំនាក់ទំនងប្រែធាតកម្ពុជាដែលរឹងដៃរឹងជើងហើយក៏បាននឹងកំពុងតែរើបំរាស់ខ្លួនដោះដៃពីវៀតណាមដោះដៃក៏ព្រោះដោយសារតែមានមហាយចិនជាបង្អែកដ៏រឹងមាំចំពោះកម្ពុជាចិនគឺជាមហាអំណាចតំបន់និងមហាអំណាចសេដ្ឋកិច្ចពិភពលោកហើយក៏ជាកម្លាំងដ៏មានប្រសិទ្ធភាពទប់ទល់នឹងមហិច្ឆតាណាមួយរបស់វៀតណាមមកលើកម្ពុជាដូច្នេះការយកពាក្យកម្ពុជាអាយ៉ងវៀតណាមទៅធ្វើជាចំណាប់ខ្មាំងសម្រាប់ឃោសនាគៀងគរប្រជាប្រិយភាពទំនងជាលែងមានប្រសិទ្ធភាពទៀតហើយតែយ៉ាងណាក៏ដោយចុះទំនាក់ទំនងល្អរវាងកម្ពុជានិងវៀតណាមជាបងប្អូនជាមិត្តប្រវត្តិសាស្ត្រនិងជាមិត្តសម្រាប់បច្ចុប្បន្នគឺជាសច្ចភាពប្រវត្តិសាស្ត្រប្រកែកមិនបានទំនាក់ទំនងល្អនៃប្រទេសជិតខាងទាំងពីរគឺជាតម្រូវការនៃអ្នកជិតខាងល្អហើយក៏ជារឿងចាំបាច់ដើម្បីកសាងព្រំដែនសន្តិភាពត្បិតវៀតណាមមានដីធំជាងមានប្រជាជនច្រើនជាងហើយដែលមានព្រំប្រទល់ដែនជាប់គ្នាព្រមទាំងជាប្រទេសសមាជិកអាស៊ានរួមគ្នាថែមទៀតផង